អូណាបច្ច័យលុបទៀតហ៎ ណាអញ្ចឹងជាកិច្ចចាប់ផ្ដើមនៅក្នុងកម្មវិធីខ្ញុំកណ្ដាលមកភាពសូមឱកាសពីបងគ្រូចៅអធិការវត្តព្រៃវាំងព្រមទាំងព្រះអង្គគ្រូដែលបាននិមន្តតាំងពីខេត្តតាកែវព្រមទាំងបងគ្រូបាននិមន្តមកពីខាងស្រុករុក្ខគិរី ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលអញ្ជើញកំឡងព្រមទាំងពុទ្ធបរិស័ទទាំងអស់ចំណោះជើងវត្តព្រមទាំងពុទ្ធបរិស័ទដែលបានស្គាល់ទាំងអស់ដែលអញ្ជើញមកជុំគ្នាក្នុងវេលាពេលព្រឹកនេះខ្ញុំកណ្ដាលមភាពបានឱកាសចូលរួមសម្ដែងធម្មធម៌ទេសនានៅពេលមុនមកពីទិសទាំង8ទាំង9ទាំង10ទាំងអស់ សូមឱកាសឲ្យចម្រើនពរពុទ្ធបរិស័ទទាំងអស់ទាំងអស់អង្គទាំងអស់គ្នាថានៅក្នុងថ្ងៃនេះខ្ញុំកណ្ដាលមកភាពបានឱកាសចូលរួមសម្ដែងធម៌ហើយក៏ញ៉ាំងទឹកបបរិស័ទឲ្យញ៉ាំកាន់តែជ្រះថ្លាឡើងឬក៏ថាឲ្យកាន់តែរឹងរិតជ្រះថ្លាឡើងចឹងខ្ញុំកណ្ដាលមកភាពសូមឱកាសមានប្រមាណប៉ុណ្ណេះក៏សូមធ្វើការសេចក្តីណាធ្វើការនមស្ការប្រតនត្រ័យដោយសង្ខេបបែបខ្លីនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំអង្គសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណកៅបរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លា និងសូមធ្វើការគោរពនមស្ការចំពោះព្រះសង្ឃគ្រប់ព្រះអង្គព្រមទាំងធ្វើសេចក្តីរាប់អានជាពុទ្ធបរិស័ទដែលអញ្ជើញមកក្នុងពេលវេលានេះគឺជាពេលវេលាមួយប្រកបដោយងន្តៈសម័យដ៏ប្រសើរបានញ៉ាំកម្មវិធីនេះឲ្យកាន់តែប្រសើរឡើងដោយឡែកនៅក្នុងពេលវេលាដែលញាតិញោមកំពុងធ្វើនេះឡើងគឺជាបុណ្យមួយសម្រាប់ព្រះពុទ្ធសាសនាដែលអនុញ្ញាតដោយព្រះដ៏មានព្រះភិក្ខ ព្រះអង្គទ្រង់បានសម្ដែងត្រាស់ឲ្យភិក្ខុសង្ឃទាំងឡាយទាំងពួងដែលនៅក្នុងព្រះពុទ្ធសាសនាបានទទួលអានិសង្សលាភលាភដែលកើតចេញអំពីពុទ្ធបរិស័ទទាំងឡាយទាំងពួងអញ្ចឹងពុទ្ធបរិស័ទដែលជាអ្នកកាន់នៅព្រះពុទ្ធសាសនាបានញ៉ាំងកុសលផលបុណ្យសម្រាប់ដល់ព្រះសង្ឃឬក៏ថាអានិសង្សលាភនេះកើតឡើងដោយការបរិច្ចាគនៅអមិសទានទាំងឡាយទាំងពួងកឋិនទាន ចឹងបុណ្យកឋិនទីទាននេះសោតជាពុទ្ធបរិស័ទញាតិញោមទាំងឡាយទាំងពួងបានអញ្ជើញមកពីគ្រប់ទិសទីទាំងអស់ព្រមទាំងអឺមកពីខេត្តឆ្ងាយឆ្ងាយញាតិញោមខ្លះក៏មកពីបណ្ដាប្រទេសផ្សេងផ្សេងដែលជាអ្នកកាន់នៅព្រះពុទ្ធសាសនានៅសម័យពុទ្ធកាលការដង្ហែបុណ្យកឋិនទាននេះទៀតសោតមិនមែនដង្ហែនៅចំណុចជាវត្តឬក៏ថាបទសមាវត្តណាមួយដែលញាតិញោមប្រារព្ធកម្មវិធី បុណ្យកឋិនទាននេះកើតឡើងចឹងញាតិញោមត្រូវតែយកមកហើយក៏ឲ្យមានជីវរកើតឡើងដោយកហបតីកើតចេញអំពីការកាត់ការកែច្នៃវិចិត្រករអំពីការជាបទាំងឡាយទាំងពួងឬក៏ថាកន្លែងកាត់ដេរចឹងឲ្យឈ្មោះតាកហបតីការកើតឡើងឯងឯងដោយការកាត់វិចិត្រករពីកន្លែងជាងចឹងទៅញាតិញោមទៅទិញទៅជាវយកមកផ្ទាល់សម្រាប់ប្រគេនភិក្ខុសង្ឃ ចឹងខ្ញុំកណាត់មកភាពមិនបានសម្ដែងអីឲ្យវែងឆ្ងាយតាក់ទងអីរឿងស៊ីជម្រៅអីទេបានតែបញ្ជាក់ញាតិញោមថានៅក្នុងកម្មវិធីបុណ្យកឋិនទាននេះជាពុទ្ធបរិស័ទគឺញាតិញោមត្រូវតែមានវត្ថុទាំងឡាយ3វត្ថុទាំងឡាយ3ហ្នឹងលោកឲ្យឈ្មោះថាត្រៃត្រៃនៅក្នុងទីនេះមិនមែនត្រៃលក្ខត្រៃកោតអីទេគឺត្រៃដូចជីវរចឹង3ទាំងឡាយទាំងពួងហ្នឹងគឺទី1គឺស្បង់ជីវរនិងសង្កដី នឹងឲ្យឈ្មោះថាត្រៃប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះញាតិញោមសម្គាល់ថាមានត្រៃតូចត្រៃធំត្រៃធំគឺសំដៅដល់មានស្បង់ស្បៃត្រៃជីវរតែជីវរឬក៏ថាមានតែសម្ពុតងូតតែមិនមានអដ្ឋបរិខាអ្វីទាំងឡាយទាំងពួងមកអងទេអញ្ចឹងញាតិញោមសម្គាល់ថាត្រៃតូចប៉ុន្តែនៅក្នុងពុទ្ធកាលញាតិញោមពុទ្ធបរិស័ទមានតែសម្ពុតមួយផ្ទាំង សម្ពុតស្លៀកហ្នឹងណាញាតិញោមបើសម្ពុតស្លៀកហ្នឹងក៏ឲ្យឈ្មោះថាកឋិនបានដែរនឹងលោកឲ្យឈ្មោះថាត្រៃតូចបើឲ្យញាតិញោមមានទាំង3ហ្នឹងឲ្យចូលរួមគ្នាឲ្យឈ្មោះនៅក្នុងបទសមាវត្តផ្សេងផ្សេងមិនថានៅក្នុងប្រជាជាតិចក្រកម្ពុជាឬក៏ថាប្រទេសដែលកាន់ពុទ្ធសាសនាទេឲ្យតែញាតិញោមពុទ្ធបរិស័ទបាននៅសម្ពុទ្ធសាសាវកទាំងឡាយទាំងពួងមានត្រៃទាំង3នេះហើយញាតិញោមអាចញ៉ាំងកុសលផលបុណ្យឬឲ្យឈ្មោះថាកឋិនទានបានណាមិនចាំបាច់ញាតិញោមមានត្រៃធំមានលុយវល់ម៉ឺនលានលានដុល្លារឲ្យឈ្មោះថាអ្នកដើមបុណ្យដើមកឋិនទានទេចំណែកបុណ្យកឋិនទាននេះមិនមែនជាបុណ្យមួយដែលជាបុណ្យកើតឡើងដោយពុទ្ធបរិស័ទមានបំណងធ្វើដោយឯងឯងបានទេគឺកើតចេញអំពីការអនុញ្ញាតរបស់ព្រះដ៏មានព្រះភាគហើយការអនុញ្ញាតរបស់ព្រះដ៏មានព្រះភាគនេះគឺរាល់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គគឺមានទាំងអស់បុណ្យកឋិនទានពីព្រោះអនុញ្ញាតយ៉ាងម៉េចញាតិញោមពុទ្ធបរិស័ទធម្មតាញាតិញោមការប្រើប្រាស់យើងនិយាយអំពីវត្តសង្សារដែលនៅក្នុងសង្សារវត្តទាំងមូលនេះអ្នកប្រើតែងតែមានការបាត់ឬក៏ថាការរហែកឬក៏ថាបែកធ្លាយបែកបាក់ជារឿងធម្មតាឬឲ្យមួយថាត្រៃលក្ខណៈកោតកោតទាំង3ណាណាញាតិញោមពុទ្ធបរិស័ទលោកបានដូរណាបានដូរជីវរឲ្យឈ្មោះថាបានដូរសម្លៀកបំពាក់ចឹងញាតិញោមពុទ្ធបាយ3ហ្នឹងមានស្បង់ណាស្បង់គឺសម្ពុតស្លៀកហើយនឹងណាជីវរជីវរហ្នឹងគឺសំដៅដល់ការដកណាការដកពេញជាប់ជុំវិញខ្លួនឲ្យទៅជីវរហើយនឹងសង្កដីសង្កដីដើរតួបានជា3ញាតិញោមពុទ្ធបរិស័ទណាសង្កដីហ្នឹងដើរតួបានជាណាការដកភួយព្រោះគឺថាយកមកដកធ្វើជាស្បង់កបរិស័ទឲ្យមិនព្រោះថាកឋិនទេប៉ុន្តែកឋិននេះមិនមែនតែលើកិច្ចពុទ្ធបរិស័ទកឋិននេះគឺសំដៅទៅដល់កិច្ចរបស់ព្រះសង្ឃព្រះសង្ឃលោកបើសិនជាមិនមានការសិក្សាជាដឹងដល់ធម៌អាសិក្ខាវិន័យទេគឺមិនអាចនឹងក្រាលក្រងកឋិនបានទេញាតិញោមពុទ្ធបរិស័ទបើសិនជាមិនចេះទេការធ្វើកម្មនៅកឋិនទាំងឡាយទាំងពួងនោះវាអត់ពេញជាកឋិនទេអញ្ចឹងពុទ្ធបរិស័ទអ្នកដែលហែកឋិនមកទៅត្រូវមានតម្កល់ចិត្តថាធ្វើកឋិននេះគឺធ្វើចំពោះសង្ឃហើយសង្ឃដែលនៅក្នុងណាសង្ឃដែលគង់ក្នុងវត្តថសិមាវត្តនីមួយៗដូចក្នុងវត្តពេលបច្ចុប្បន្ននេះឲ្យឈ្មោះថាវត្តព្រៃវាំងអដល់ពេលយើងខ្ញុំស្អែកឡើងធ្វើកឋិនទានទៅវត្តកខមួយទៀតអញ្ចឹងយើងតម្កល់ថាប្រគេនកឋិនទាននេះគឺចំពោះព្រះសង្ឃហើយយ៉ាងណាសង្ឃចាត់ចែងណាទៀតគឺអាស្រ័យទៅលើការចាត់ចែងរបស់កម្មរបស់សង្ឃហ្នឹងបញ្ជាក់ញោមពុទ្ធបរិស័ទណាមិនមែនគោលបំណងកការកសាងព្រះវិហារដូចជាបុណ្យភ្ជុំបិណ្ឌដូចជាបុណ្យចូលឆ្នាំនេះទេបុណ្យចូលឆ្នាំយើងការគិតបានណាប៉ុន្តែគោលបំណងរបស់កឋិនគឺព្រះសង្ឃហ្នឹងឯងកើតចេញអំពីញាតិញោមពុទ្ធបរិស័ទដោយប្រទាថាមកលោកសម្ដែងថាមនាលភិក្ខុទាំងឡាយព្រាហ្មណ៍ក្តីកហបណៈក្តីដែលបានទំនុកបំរុងនៅទីសេនាសនៈកលិនអភិសជ្ជៈព្រមទាំងអ្វីទាំងពួងបច្ច័យទាំងឡាយ4ដល់ភិក្ខុសង្ឃដែលមានឈ្មោះថាឧបការៈគុណមានន័យថាញាតិញោមពុទ្ធបរិស័ទទាំងឡាយទាំងពួងដែលជាអ្នកឧបត្ថម្ភព្រះសង្ឃដែលគង់នៅក្នុងទីនេះទាំងផ្ទាល់នោះជាអ្នកមានឧបការៈគុណនៅក្នុងវត្ត យប់លោកតលាក់នោះទេមិញ លោកថាជារៀងស្ងដល់ជាជីវៈដែរ តែខំតស៊ូលោកតែណាអត់អាចជីថាយើងចង់ជើង អូដាក់វ៉ែនតាមួយហ៎លើស្រុកនេះសម្បូរជាងគេទៅកោះម៉ែអីមរី ចាំមើលទៅលោកទៅលោកចេញចេញដែរហ្នឹងហើយ ខ្ញុំជិះម៉ូតូមិនជាប់អីអាត្មា អត់មើលដណ្ដើ អើមើលវិហារគេបាទអូអាអាចារ្យកាច់តាពាំងទៅរត់ថានេះទេមើលពហិគេមើលមិនអើយចិត្តហើយហើយ ណែគូតើអឿនប៉ុង9មកវត្តប្រាសាទទៀតអត់ថ្មោតាអត់ដឹងយាយយាយថ្មោតាអឿនដាក់តែអត់មកហីមកហើយហើយទៅខ្ញុំវិញណា អូវាខ្ញុំកប់ចោលទៀត បាច់ដល់ទៀត